បណ្ដាញផ្សាយព័ត៌មាននៃប្រទេសអ៊ុយក្រែនអះអាងថាកងទ័ពអាកាសរបស់អ៊ុយក្រែនបានវាយប្រហារដោយបាញ់ចំគោលដៅមួយនៅព្រលានយន្តហោះនៃយន្តហោះ Su-57 គឺបាញ់ចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីបណ្ដាញផ្សាយព័ត៌មាននៃប្រទេសអ៊ុយក្រែនជាច្រើនរដ្ឋទាំងសារព័ត៌មានអ៊ុយក្រែនស្កាប្រដាបានធ្វើសេចក្តីរាយការណ៍នៅថ្ងៃទី9មិថុនានេះបានដឹងថាយន្តហោះចំបាំងរបស់រុស្ស៊ីប្រភេទបំបាំងកាយគេហៅថាយន្តហោះពហុមុខងារ Su-57 ជាយន្តហោះទំនើបបំផុតរបស់រុស្ស៊ីអាចប្រៀបធៀបបានជាមួយនឹងយន្តហោះបំបាំងកាយរបស់សហរដ្ឋអាមេរិក S-35 ត្រូវបានបាញ់ទម្លាក់ធ្លាក់នៅព្រលានយន្តហោះរបស់វានៅអាតុបិកនៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីនៅតំបន់អាស្ត្រាខាន់សេចក្តីរាយការណ៍របស់ប្រពន្ធរដ្ឋនេះបានបញ្ជាក់ថាខ្លួនគេទទួលបានការផ្ដល់ព័ត៌មាននេះពីអង្គភាពចារកម្មនៃប្រទេសអ៊ុយក្រែនហើយបានបញ្ជាក់ថាកាលពីថ្ងៃទី8មិថុនាឆ្នាំ2024នេះយន្តហោះបំបាំងកាយពហុមុខងារ Sukhoi-57ដែលមានតម្លៃដ៏ថ្លៃបំផុតរបស់រុស្ស៊ីនេះត្រូវបានបាញ់ទម្លាក់នៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីនៅពេលដែលវាហោះឡើងបន្តិចនៅព្រលានយន្តហោះរបស់វាអាតុបិកនៅតំបន់អត្រកាន់ខាងក្នុងប្រទេសរុស្ស៊ីដែលមានចម្ងាយដល់ទៅ589គីឡូម៉ែត្របាទនិយាយពីជាប់ព្រំដែននៃប្រទេសអ៊ុយក្រែនដែលនេះជាការបញ្ជាក់របស់សេចក្តីថ្លែងការណ៍របស់កងទ័ពអាកាសនៃប្រទេសអ៊ុយក្រែនក៏ដូចជាការបញ្ជាក់របស់អគ្គសេនាធិការកងទ័ពអ៊ុយក្រែនសេចក្តីថ្លែងការណ៍របស់អគ្គសេនាធិការកងទ័ពអ៊ុយក្រែនបានបញ្ជាក់ថាយន្តហោះ Su-57 នេះវាអាចត្រូវបាញ់ដោយដ្រូនរបស់អ៊ុយក្រែននៅពេលដែលអ៊ុយក្រែនបើកការវាយប្រហារដោយដ្រូនកាលពីថ្ងៃទី7មិថុនាហើយបាញ់ចំយន្តហោះ Su-57 នោះគណៈវាកំពុងហោះចេញពីព្រលានយន្តហោះរបស់វានៅពេលនោះហើយរូបភាពនៃការបាញ់ចំយន្តហោះ Sukhoi នេះបណ្ដាឲ្យខូចខាតយ៉ាងធ្ងន់នេះគឺចាប់បានដោយរូបភាពផ្កាយរណបអគ្គសេនាធិការកងទ័ពអ៊ុយក្រែនបានដឹងថានៅថ្ងៃទី7មិថុនាមានការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែនបាញ់ចូលយ៉ាងជ្រៅចូលខាងក្នុងនៃទឹកដីរុស្ស៊ីដ្រូនជាច្រើនគ្រឿងជាមួយគ្នានេះភាគីរបស់រុស្ស៊ីមិនបានប្រកាសថាពិតជាមានការឆេះយន្តហោះ Su-57 ដោយការបញ្ជាក់របស់សារព័ត៌មាននៃបណ្ដាញផ្សាយព័ត៌មានអ៊ុយក្រែនឬក៏យ៉ាងណាដូចទីប៉ុន្តែរុស្ស៊ីទទួលស្គាល់ថានៅថ្ងៃទី7មិថុនានេះអ៊ុយក្រែនបានបើកការវាយប្រហារដោយដ្រូនស្រូចចូលទឹកខាងក្នុងនៃទឹកដីរុស្ស៊ីហើយភាគច្រើនដ្រូនទាំងអស់នោះត្រូវបានបាញ់ទម្លាក់ប្រពន្ធចារកម្មនិងមន្ត្រីចារកម្មរបស់អង្គភាពប្រទេសអ៊ុយក្រែននៅតែបញ្ជាក់ថា Su-57 នោះវាពិតជាត្រូវបានបាញ់ត្រូវយន្តហោះនោះមែននៅលើលំហអាកាសបន្តិចនៃព្រលានយន្តហោះរបស់វានៅខាងក្នុងនៃប្រទេសអ៊ុយក្រែនសេចក្តីរាយការណ៍បានដឹងថាកងអង្គភាពនៃកងទ័ពអាកាសរបស់អ៊ុយក្រែនកងអង្គភាពនៃកងមីស៊ីលរបស់អ៊ុយក្រែនពេលជាមួយគ្នានោះក៏បានបាញ់ចំម៉ារីនរបស់រុស្ស៊ីយ៉ាងតិច2គ្រឿងផងដែរនៅឧបទ្វីបគ្រីមីតែជាមួយគ្នានេះយោងតាមការចុះផ្សាយរបស់សារព័ត៌មានលេខទស្សនាវដ្តី Forbes បានដឹងថា Su-57 នេះទំនងត្រូវបានបាញ់ចំដោយដ្រូនរបស់អ៊ុយក្រែនហើយវាស្ថិតនៅលើព្រលានយន្តហោះរបស់វាផ្ទាល់តែម្ដងគឺវាមិនបានហោះចេញពីព្រលានយន្តហោះរបស់វានោះទីគឺព្រលានយន្តហោះនោះវាស្ថិតនៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីបើគិតគឺ365ម៉ាយទស្សនាវដ្តី Forbes បានចុះផ្សាយថាប្រសិនបើរឿងនេះជារឿងពិតហើយមានការអះអាងពីភាគីរបស់រុស្ស៊ីទៀតផងនោះមានន័យថាយន្តហោះដ៏ទំនើបបំផុតរបស់រុស្ស៊ីនេះតម្លៃរាប់រយលានដុល្លារត្រូវបានបាញ់ទម្លាក់សារព័ត៌មាន Forbes បានបញ្ជាក់ទៀតថា Sukhoi-57 នេះគេប្រៀបធៀបបានរហូតដល់យន្តហោះបំបាំងកាយរបស់សហរដ្ឋអាមេរិកប្រភេទមួយទៀតគឺ S-Raptor 22តែយ៉ាងណាការវាយប្រហារដោយបាញ់ពីភាគីរបស់រុស្ស៊ីការវាយប្រហារដោយដ្រូននេះទើបតែជាលើកដំបូងទីដែលបាញ់ចំព្រលានយន្តហោះរបស់រុស្ស៊ីនៅខាងក្នុងដ៏ជ្រៅបំផុតរបស់ប្រទេសមហាអំណាចនេះប៉ុន្តែជាច្រើនមកគេថាអ៊ុយក្រែនបានបើកការវាយប្រហារក្នុងទម្រង់សងសឹករុស្ស៊ីនោះវាយប្រហារដោយដ្រូនផលិតដោយខ្លួនឯងផ្ទាល់រត់បានរាប់រយគីឡូម៉ែត្រចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីតែភាគច្រើនការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែននោះគឺបាញ់ចំស្ថានីយ៍ស្តុកព្រីងបាញ់ចំរោងចក្រចម្រាញ់ព្រីងប្រទេសរុស្ស៊ីមិនតែប៉ុណ្ណោះក៏បាញ់ចំអាគារលំនៅឋានរបស់ប្រជាជនផងដែរតែយ៉ាងណាការបាញ់ចំយន្តហោះចម្បាំងរបស់រុស្ស៊ីនេះក៏វាកើតឡើងទៅទឹមនឹងអ៊ុយក្រែនអះអាងថាយន្តហោះទម្លាក់គ្រាប់បែកខ្នាតធំនិងជាយុទ្ធសាស្ត្ររបស់រុស្ស៊ី Tu-22M កាលពីប្រហែលថ្ងៃមុននេះក៏ត្រូវរងការវាយប្រហារផងដែរដោយដ្រូនរបស់អ៊ុយក្រែន
បាត់ដូច្នេះមែនរុស្ស៊ីបាត់បង់យន្តហោះចម្បាំងចាប់តាំងពីសង្គ្រាមផ្ទុះឡើងនោះវាចូលដល់ទៅ359គ្រឿងហើយកាលពីថ្មីថ្មីនេះយន្តហោះ Zhu 36គ្រឿងត្រូវបានបាញ់ទម្លាក់នៅពេលដែលវាហោះបើកការវាប្រាគៀកនឹងព្រំដែននៃប្រទេសអ៊ុយក្រែននៅភាគខាងកើតប្រទេសរុស្ស៊ីមិនដែលប្រកាសពីតួលេខនៃការធ្លាក់យន្តហោះរបស់ខ្លួនចំនួនប្រមាណ100គ្រឿងនោះទេហើយតែងតែប្រកាសវិញថាយន្តហោះចម្បាំងរបស់អ៊ុយក្រែនចាប់តាំងពីសង្គ្រាមទូឡើងនោះគឺអ៊ុយក្រែនបាត់បង់យន្តហោះចម្បាំងរបស់ខ្លួនដល់ទៅ500គ្រឿងប៉ុន្តែយន្តហោះចម្បាំងរបស់អ៊ុយក្រែនភាគច្រើនជាយន្តហោះសម័យសហភាពសូវៀតដែលងាយបាញ់ទម្លាក់បំផុតដោយប្រព័ន្ធការពារដែនអាកាស S300 និង S400 របស់រុស្ស៊ីចុងក្រោយនេះគឺថាអ៊ុយក្រែននឹងមានយន្តហោះរបស់ NATO ប្រើនៅក្នុងសង្គ្រាមរបស់ខ្លួនហើយគឺ F16 យន្តហោះចម្បាំង F16 ក៏ជាយន្តហោះមានពហុមុខងារផងដែរវាអាចផ្ទុកគ្រាប់មីស៊ីលផងវាអាចផ្ទុកគ្រាប់បែកផងហើយក៏វាអាចផ្ទុកគ្រាប់នុយក្លេអ៊ែរផងដែរប្រទេសចំនួន4ប្រកាសបញ្ជូន F16 ទៅឲ្យអ៊ុយក្រែនគឺចាប់ពីខែមិថុនានេះតទៅគឺមានចំនួនដល់ទៅ85គ្រឿងប្រទេស4នៅក្នុងសមាជិកនៃអង្គការ NATO នោះគឺមានប្រទេសដាណម៉ាកប្រទេសហូឡង់ប្រទេសស៊ុយអែតនិងណ័រវេសប្រទេសដាណម៉ាកនិងហូឡង់បានប្រកាសអះអាងថានឹងបញ្ជូន F16 ទៅឲ្យអ៊ុយក្រែននៅចាប់ពីអំឡុងខែមិថុនារហូតដល់ចុងឆ្នាំ2024នេះប៉ុន្តែប្រទេសដាណម៉ាកប្រកាសមុនគេថានឹងបញ្ជូន F16 ទៅឲ្យអ៊ុយក្រែនចាប់ពីខែមិថុនានិងខែកក្កដានេះតទៅហើយមិនតែប៉ុណ្ណោះទាំងដាណម៉ាកនិងហូឡង់បានប្រកាសផ្ដល់សិទ្ធិឲ្យអ៊ុយក្រែនបើកការវាយប្រាដោយបាញ់គ្រាប់មីស៊ីលចេញពី F16 ជាយន្តហោះផលិតនៅសហរដ្ឋអាមេរិកនោះគឺវាយប្រាចូលទៅខាងក្នុងនៃប្រទេសរុស្ស៊ីទៀតផងបើចាំបាច់បំផុតទាំងដាណម៉ាកនិងអ៊ុយក្រែនអះអាងថាការវាយប្រាមិនត្រឹមតែប្រើប្រាស់ F16 របស់ខ្លួនទេដែលផ្ដល់សិទ្ធិឲ្យអ៊ុយក្រែនវាយប្រាចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីនោះគឺអាវុធទាំងឡាយរបស់ប្រទេសពីរនេះអាចអ៊ុយក្រែនបើកការវាយប្រាចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីតាមសមត្ថភាពនិងលទ្ធភាពរបស់ខ្លួនព្រោះវាជាសិទ្ធិការពារខ្លួនយ៉ាងណានៅពេលដែល F16 ចូលទៅដល់នោះរុស្ស៊ីនឹងប្រកាសឲ្យដឹងថាដំបូងនឹងបញ្ជូន Zhu-35 ឬក៏ MiG-31 ប្រយុទ្ធជាមួយនឹង F16 នេះហើយអះអាងថា Zhu-35 ជាយន្តហោះទំនើបចុងក្រោយរបស់រុស្ស៊ីផងដែរអាចទប់ទល់នឹងការវាយលុកបានរបស់ F16 នេះប៉ុន្តែបើ F16 មានប្រៀបខ្លាំងជាង Zhu-35 ឬក៏ MiG-31 នោះរុស្ស៊ីនឹងបញ្ជូន Zhu-57 ទៅប្រយុទ្ធផ្ទាល់តែម្ដងបើទោះជានៅលើសមរភូមិនៃប្រទេសរុស្ស៊ីឬប្រទេសអ៊ុយក្រែនក៏ដោយនោះអ្នកសង្កេតការណ៍និងអ្នកវិភាគមើលឃើញថានៅពេលដែល F16 ត្រូវកងទ័ពអ៊ុយក្រែនប្រយុទ្ធនៅលើសមរភូមិជាមួយនឹងរុស្ស៊ីនោះវាចូលដល់ដំណាក់កាលនៃការប្រែប្រួលសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីយ៉ាងគំហុកបំផុតហើយចង់មិនចង់អ៊ុយក្រែនច្បាស់ជាធ្វើឲ្យមានតុល្យភាពនៃសង្គ្រាមលំហអាកាសជាមួយរុស្ស៊ីប្រសិនបើអ្នកបើកបរ F16 ជនជាតិអ៊ុយក្រែនមានសមត្ថភាពខ្ពស់ក្នុងការប្រយុទ្ធនៅលើសមរភូមិនោះហើយថារុស្ស៊ីឯណោះវិញក៏នឹងផ្ដើមបើកការវាយប្រាកាន់តែទ្រង់ទ្រាយធំលើលំហអាកាសទប់ទល់នឹងការវាយប្រារបស់អ៊ុយក្រែនឬក៏ត្រូវវាយលុកដោយរុស្ស៊ីនឹងបញ្ចេញយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្ររបស់ខ្លួនគឺទូ95ទូ160បើកការវាយប្រាដោយបាញ់ស្រួចគ្រាប់មីស៊ីលចូលទៅទឹកដីអ៊ុយក្រែនដោយយន្តហោះទម្លាក់គ្រាប់បែកពីរប្រភេទនេះមិនបាច់ធ្វើដំណើរហោះមកវាយប្រាលើលំហអាកាសនៃប្រទេសអ៊ុយក្រែននោះទីប៉ុន្តែអ្វីដែលសំខាន់នោះគឺអ៊ុយក្រែនអាចងាយបាញ់ធ្លាក់យន្តហោះប្រភេទណាក៏ដោយរបស់រុស្ស៊ីដោយប្រព័ន្ធការពារដែនអាកាសជំនួយរបស់អាល្លឺម៉ង់របស់ហូឡង់និងសហរដ្ឋអាមេរិកគឺប្រព័ន្ធការពារដែនអាកាសបច្ចេកវិទ្យារបស់សហរដ្ឋអាមេរិកគឺប្រព័ន្ធការពារដែនអាកាស Patriot